ញត្រីប្រានោះក៏ធំល្អស្រស់แล้วក៏មានអុយនឹកតែឃើញអាំងជាមួយជ្រក់ស្ពៃមួយថ្ងៃមួយថ្ងៃបើថារោនឹកមកហូបវាថាមុខឡើងជូរដូចជ្រក់ស្ពៃដែលកំពុងលាងនេះឯងចាលាងជ្រក់ស្ពៃសង្អាតដីឲ្យស្អាតហើយចាំយើងមកលាងជាមួយសណ្តែកបណ្ដុះយើងចាដាក់សន្រោះវាឲ្យហើយទៅមកលាងត្រីជាមួយអំបិលអំបិលម៉ាត់អំបិលសអីនេះឯងចានេះលាងស្អាតយើងលាងវា4 5ទឹកឲ្យស្អាតហើយជះទឹកពីលើទៀតបើថាមិនអស់ចិត្តចាអត់ហើយហើយកុំបានតអាំងក្នុងរោងក្នុងអីទេនេះមកអង្គុយអាំងនៅមុខរោងម្ដងចានៅនឹងចង្ការតសក់ត្រូវចាឃើញតែបកានោះក៏ដេញហើយចលៀតពេលអាមុនធ្វើជ្រក់ក៏ដាក់អាំងត្រីក៏ដែរហ៊ានបង្ខំភ្លើងទេចាត្រីនេះតែអាំងបង្ខំភ្លើងគឺចាប់បណ្ដោយងៀតឈឹងស្រក់មកក៏ឆេះឆាបងៀតឈឹងចាលវិញខេតហូបមិនកើតទេហើយហើយក៏ដាក់អាំងត្រីនោះក៏មកចលៀតពេលមកអង្គុយហាន់ជ្រក់ស្បៃរបៀបដាក់ស្នេហ៍អ្នកមើលចាអ្នកមើលនោះក៏ជិបស្នេហ៍ទៀតហើយចាអូយថាមេឃវាភ្លៀងសម្បើមក៏មិនដេញតតុយណាធ្វើអីរោអីថាវាល្អិលវាអុយជីពីក្បាលទៅមុខវិលមកក្រោយវិញពេលខ្លះចង់ធ្លាក់ក្លងនេះម្ដងម្ដងចាដល់ពេលហើយហើយក៏នោះជ្រក់សបៃហាន់ហើយមកច្រាមកទីមសបណ្ដើក៏នោះមកប្រែត្រីបណ្ដើបើថាមិនប្រែទេដូចកនាងប្រាប់ចែងភ្លើងនោះក៏ដាក់ខ្លាំងពេកក៏ឆាបឆេះក្លោចល្ងិតឈឹងហូបមិនកើតលវិញខេតណែឯងបន្ទាប់មកក៏យើងដាក់កទីមសមកហូបថ្ងៃនេះក៏ងាយងាយទេមកទេសយើងអត់មិនបាននេះបន្ថែមទៀតយោតែអត់អានេះអត់មិនបានខ្ញុំថាវាដូចចំណងចំណូលចិត្តយើងយ៉ាងខុសខុសគ្នាយ៉ាងណាយើងបន្ថែមជាមួយស្ករអសប៊ីចេងចាយើងដាក់មើលរសជាតិយើងមកល្មមនេះទៅបើថាអត់ជូរខ្ញុំលេងខូចដែរណាខ្ញុំច្បាច់ក្រូចឆ្មាបើថាអត់ជូរនេះកុំក្លាំងជាមួយខ្ញុំ ខ្ញុំដាក់ធ្វើល្មិចបើថាត្រូវរសជាតិដែលខ្ញុំត្រូវការហើយបាទខ្ញុំនេះចាប់ផ្ដើមដាក់ជាមួយសណ្តែកបណ្ដុះយើងបន្ថែមក៏នេះត្រីយើងប្រែតោប្រែមកក៏ឆ្អិនហើយនេះត្រីប្រាអាំងនេះជាមួយជ្រក់ស្ពៃចាថែមសណ្តែកបណ្ដុះមានម្ទេសមានអុយក៏ថែមជាមួយបាយក្តាំងនេះបាយដាំពីព្រឹកក៏មានអុយនៅសល់ក្តាំងក៏កុំដាំទៀតអុយតែដាំទៅក៏វាសល់ក៏នេះហូបបាយក្តាំងម្ដងទៅចាបង្ហាញរាល់ដងមិនដែលហូបបាយក្តាំងថ្ងៃនេះហូបបាយក្តាំងលើកមួយចកិលរូបនេះគូតឆ្នាំងតពុកឆ្នាំងទាំងអស់ហើយចាគយនេះចងាញ់លពុកម៉ែអើយចងាញ់មានចងាញ់ថាល្ងាចឡើងឯបរិយាកាសមើលតែជើងស្បូវនៅរោងនៅដេញឯនោះលហើយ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 សัตว์លសัตว์ក្បាលមនុស្សសัตว์ដូចគ្នានេះឯងអូយចចង់ក្រោយវីដេអូនេះកនាងសូមអរគុណហើយក៏សូមជម្រាបលាហើយចាជូនពរពុកម៉ែសុខសប្បាយទាំងអស់គ្នាហើយកនាងមានវីដេអូអីថ្មីថ្មីទេដោយសារភ្លៀងខ្លាំងពេកមិនដឹងតរោមុខមហូបអីក៏នេះមុខមហូបសាមញ្ញនេះឯងចាបាយបាយបោលហុងបែបខ្មែរចាហូបនៅខ្មែរហូបលើលើទឹកដីខ្មែរយើងនេះឯងអូចងាញ់ណាស់របស់ខ្មែរយើងតបាក់យ៉ាអុយតរោរបស់គេចាយើងងាកម្នេះក៏យើងមើលលក់យើងសិនចាយើងមានជីក្របមូយើងមានជាមួយតកួនដែលយើងជ្រៀកនេះល្អឡាចាដាក់ត្រាំទឹកនោះចាលាងវាស្អាតឲ្យស្អាតហើយយើងមានជាមួយស្វាយលក់ចានៅស្រុកខ្ញុំគេហៅស្វាយលក់អានេះហើយមានត្រួយកន្ទួតបន្ថែមចាបុកលហុងនេះអត់ត្រួយកន្ទួតមិនបានទេត្រូវតែមានមិនឆ្ងាញ់ចាហើយនេះក៏ត្រួយស្វាយចាបន្ទាប់មកក៏ខ្ញុំមានបន្ថែមជាមួយនឹងលស្វាយចន្ទីចាត្រួយត្រួយវាណាចាហើយក៏មានជាមួយនឹងត្រួយកណោចាកណោនេះក៏ឆ្ងាញ់ដែរអ្នកបាត់ដំបងគេនិយមណាកណេះក៏មានត្រួយលៀបត្រួយជ័យចាហូបលក់ឆ្ងាញ់ណានេះនោះហើយហើយលាងស្អាតអុយហើយក៏ខ្ញុំចាប់ផ្ដើមនេះមកអាំងត្រីដោយសារអុយនោះក៏ជូងនោះក៏កទៀតពេកក៏វាប្រឡាក់ត្រីក៏បានខ្ញុំគ្របលក់ចេកដាក់លក់ចេកត្រូពីក្រោមបន្ទាប់ពីអាំងត្រីអុយបានឆ្អិនអុយហើយក៏ខ្ញុំចាប់ផ្ដើមមកធ្វើគ្រឿងបុកយើងនេះចាខ្ញុំពងកាច់នេះគឺកាច់ណែជាមួយនឹងអំពិលកញ្ចីចាក្តឹបអំពិលនេះឯងនេះកាច់អុយដាក់អុយហើយកណិតកណាត់ចេះហើយក៏យើងក៏បុកវាឲ្យម៉ត់ឲ្យល្អឲ្យប៉ន់ចេះតាណាបងចាបុកក្លាងក៏យកកាទៀតចូលប៉នេះចាបន្ទាប់ហើយក៏ខ្ញុំដាក់ជាមួយកាទីមសាដាក់ម្ទេសតាមចំណងចំណូលចិត្តបងចង់ហើក្លាំងក៏ដាក់ឲ្យច្រើនហ្មងចាម្ទេសនេះណាចាដល់តែហើយក៏យើងនេះប្រហុកយើងនេះចាយើងដាក់ប្រហុកយើងអាំងនេះចូលទៅហើយក៏យើងនេះកលីងច្រំកលីងច្រំដូចកនាងធ្វើចាណាបងចាចាំយើងវៃគ្រឿងមានប៊ីចេងចាយើងមានស្ករត្នោតបន្ថែមចាបន្ទាប់មកក៏យើងបុកម្សាអុយហើយយើងចាំបេះត្រីយើងដាក់ណាបងចានេះត្រីដែលយើងអាំងល្អឡាត្រីដែងចាបុកត្រីដែងឆ្ងាញ់ចា យើងបេះឆ្អឹងបេះអុយចាណាកុំឲ្យចម្ពាក់កអ្នកហូបចាក៏យើងបោកម្ដងទៀតបុកនេះម្នេះកម្មវិធីនេះគឺផ្ដើមតែបុកបុកណាយោតិចតិចត្រុសត្បាល់ឲ្យថាវាកម្មវិធីមួយរយៈនេះបុករហូតចាតើក៏យើងដាក់ជាមួយសណ្ដែកដី3លានគ្រាប់ចាបុកមើលតារៀងបែកសណ្ដែកដីអុយហើយក៏ចាំយើងដាក់ជាមួយលហុងយើងចាលហុងនេះយើងដាក់ត្រាំទឹកកកត្រាំអុយអញ្ចេះតាណាបងចង់ឈូសចង់សាប់តាមចំណងចំណូលចិត្តចាបងធ្វើតែខ្លួនឯងឆ្ងាញ់តាណាមិនអស់ចាមុខមហូបខ្មែរយើងក្បាស់ធ្វើទេតែបាក់តែធ្វើបែបនេះបែបនោះទៅអុយចាដូចតែគ្នានេះបុកបើមិនបាន100000រេគេដូចមិនឆ្ងាញ់ទេចាស់គេថាអញ្ចេះឯងមែនណាមានទេចាដល់ពេលបុកហើយអុយហើយក៏ដេញរសជាតិឯងប្រៃជូរហើយអុយហើយក៏បុកល្ហុងយើងក៏ជាការស្រាចចាតែប្រទេសឯងនិយាយពីថាវាថាឆ្ងាញ់ក្នុងមាត់វាកទីកទីមានសណ្ដែកដីនៅផាងត្រីដេងអាំងយើងនៅផាងមានជាមួយអ្នកក្តឹបអ្នកអំពិលនោះចាក៏ប្រហុកស្អុយស្អុយយើនិយាយពីថាចាប់មាត់ជីបជីបមានតកួនយើងបន្ថែមហើយត្រួយដែលខ្ញុំបានរៀបរាប់មូននោះដោយសារអុយវាសិតតែលក្ខណៈត្រួយរៀងប្លែកប្លែកដែលចាបើត្រួយកន្ទួតអីគេស្គាល់ច្រើនបើត្រួយលៀបអីក៏សូមក៏មានណាណាស្គាល់ដែលណាបងណាត្រួយលៀបនៅស្រុកបងស្គាល់ដែលអុយនៅបងជួយខមមិនមួយមកឲ្យនាងឲ្យនាងដែរអានេះគឺលកណោចានេះត្រួយកណោក៏ហូបក៏ឆ្ងាញ់ដែរចាអ្នកបាត់ដំបងគេនិយមហូបក៏ហូបតាមគេក៏ឆ្ងាញ់ដែរតើចាមានអុយទេប៉ុណ្ណេះឯងវីដេអូកនាងនេះមកបែបបុកខ្មែរគេនេះបុកខ្មែរម្ដងបុកលហុងណាមានបុកអុយទេចាជាចុងក្រោយវីដេអូខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលបានចូលមកទស្សនាវីដេអូកនាងកន្លងមកចាហើយក៏គាំទ្ររហូតแล้วក៏ជួយ like เพจខ្ញុំមួយផងណាเพจនេះក៏เพจកនាងជួយ follow កនាងមួយផងមិនឃើញកនាងញឹកញាប់ជាងគេចាកនាងជម្រាបលាឲ្យពុកម៉ែជួបគ្នាវីដេអូថ្មីរបស់កនាងទៀតណាចា។